ខ្ញុំមើលឃើញផ្លូវនេះរលីងហើយប៉ុន្តែផ្លូវនេះនៅរលាក់នៅឡើយ ឃើញផ្លូវរលីងបើមិនស្រួលចំរលាក់ធ្លាក់រំដៅមែនទេបងប្អូន ខ្ញុំ ធ្លាប់ អាន សៀវភៅ លោក រតុស អ្នក មេដឹកនាំ ចិន គាត់ ឈ្មោះ នេ លី ខ្វាន់ យូ លី ខ្វាន់ យូ ចឹង ខ្ញុំ លី ខ្វាន់ យូ បាទ លី ខ្វាន់ យូ ហ្នឹង គាត់ និយាយ ថា ដើម្បី អភិវឌ្ឍ ប្រទេស មួយ រីក ចម្រើន គឺ ត្រូវ អភិវឌ្ឍ ខួរ ក្បាល មនុស្ស ជា មុន សិន ខ្ញុំ គិត ថា គាត់ និយាយ ត្រូវ តែ គាត់ និយាយ ខុស ខ្ញុំ សូម ជម្រាប សួរ អាចារ្យ ម៉ៅ មូនី វ៉ាន់ បាទ ជម្រាប សួរ បាទ អាចារ្យ ម៉ៅ មូនី វ៉ាន់ ជា អនុប្រធាន គណៈ កម្មការ សាធារណការ ដឹក ជញ្ជូន ទូរគមនាគមន៍ ប្រៃសណី ឧស្សាហកម្ម រ៉ែ ថាមពល ពាណិជ្ជកម្ម រៀបចំ ដែនដី នគររូបនីយកម្ម និង សំណង់ ខ្ញុំ សូម ថ្លែង អំណរគុណ ចំពោះ អាចារ្យ ដែល យល់ ព្រម ធ្វើ ជា ភ្ញៀវ របស់ វិទ្យុ បារាំង អន្តរជាតិ RFE នៅ រាត្រី ថ្ងៃ សុក្រ នេះ ជា ការ ចាប់ ផ្ដើម ខ្ញុំ សូម សួរ អាចារ្យ ថា តើ អាចារ្យ បាន សង្កេត ឃើញ គ្រោះ មហន្តរាយ ដែល បាន កើត ឡើង នៅ ក្នុង ខេត្ត នៃ ប្រទេស កម្ពុជា មួយ ចំនួន ដែល បណ្ដាល ឡើង ពី គ្រោះ ធម្មជាតិ ខ្យល់ កន្ត្រាក់ នោះ ឬ ទេ អាចារ្យ បាទ ខ្ញុំ បាន ទទួល ព័ត៌មាន ហើយ ខ្ញុំ បាន ឃើញ ទិដ្ឋភាព នឹង ហើយ បាទ អាចារ្យ កត់ សម្គាល់ ឃើញ អ្វី ជា ពិសេស ចំពោះ អាចារ្យ នៅ ក្នុង ការ ខូច ខាត នៅ ខេត្ត សៀម រាប និង ខេត្ត មន្ទីរ មាន ជ័យ តើតោង ទៅ នឹង បញ្ហា នេះ ខ្ញុំ មាន ការ រំភើប នៅ ក្នុង ចិត្ត ដោយ ថា ឃើញ ប្រជាជនអាចារ្យ យើង ជួប ប្រទះ នឹង បញ្ហា នេះ ហើយតើអ្វីបានជាអាចារ្យរំភើបនៅពេលដែលប្រទេសកម្ពុជាទទួលរងគ្រោះដោយគ្រោះធម្មជាតិនេះ បាទ ខ្ញុំរំភើបនេះរំភើប របៀប ថា យើង មាន ការ សោក ស្ដាយ យ៉ាង ខ្លាំង ដោយ សារ ថា ប្រកូល ភ្លើង របស់ យើង ត្រូវ បាន ខ្យល់ នឹង ឯង វា បោកបោក ធ្វើ ឲ្យ មាន គ្រោះ មហន្តរាយ តែធ្វើឲ្យប៉ះពាល់ទៅដល់សេដ្ឋកិច្ចរបស់យើងជាពិសេសគឺនៅខេត្តសៀមរាបយើងដឹងតអស់គ្នាថាខេត្តនេះជាខេត្ដែលភ្ញៀវទេសចរទៅទស្សនាហើយរយៈពេលកន្លងមកនេះយើងបានបុណ្យមហាសង្ក្រាន្តនៅសៀមរាបហើយមានទេសចរទៅទស្សនាច្រើនហើយ បើវាមានបញ្ហានេះវាប៉ះពាល់ទៅដល់សេដ្ឋកិច្ចរបស់យើងជាពិសេសតភ្ញៀវទេសចរយើងតែគេមកលេងនៅខេត្តយើងហើយត្រូវយើងផ្គត់ផ្គង់ភ្លើងមិនបានឲ្យគេល្អសមរម្យបាទ ខ្ញុំស្មានតែអាចារ្យរំភើបដោយសារឃើញមន្ត្រីនៅអគិសនីកម្ពុជាខំប្រឹងប្រែងជួសជុលស្ដារប្រព័ន្ធបណ្ដាញចរន្តភ្លើងដែលខូចខាតដោយសារតែការដួលរលំបាក់នៃអង្គភ្លើងនៅខេត្តសៀមរាបនិងខេត្តបន្ទាយមានជ័យ